ប៉ុន្តែសោសមាធិបញ្ញានេះអាចចិត្តយងធ្វើឲ្យចិត្តខ្លីបញ្ចប់នៃការស្លាប់បែបនេះមិនឲ្យគ្រប់ពេលវេលាមិនឲ្យវែងពេកតែជាស្លាប់ជាមួយរួចដោយរឿងប្រមោគលៀននឹងញាតិយមប្រចាំណាអំពីរឿងព្រះមហាមោគលៀនព្រះមហាមោគលៀនជាអកតាវៈឆ្វេងរបស់ព្រះដ៏មានភាពនៃយើងហើយអេតកៈខណ្ឌរិទ្ធអធិវិធិរិទ្ធខ្លះខោហើយជ្រែកទឹកជ្រែកដីទៅដល់ណាក៏មោគលៀនទៅដល់ហើយវិជ្ជាយន្តសាររបស់ទេវតានៅឋានតាវតឹងមោគលៀនខណ្ឌតែចិត្តមេជើងទាំងវិលទេវតាប្រមាណប៉ើងទាំងវិសាទទាំងអស់ប្រមុខលៀនអាចមានអានុភាពដល់ម្លេះលោកឆោនិងលោកខ្ចលហើយដៃម្ខាងចាប់ផែនដីពីភពលោកដៃម្ខាងលាធ្វើឲ្យសិនពីភពលោកហើយយកសត្វយកមនុស្សមនីមកដាក់នៅលើដៃរបស់ខ្លួនហើយអាចចាប់បង្វល់ផែនដីឲ្យវិលបាននេះរិទ្ធិអនន្តទីបំផុតទោះមិនរួចនឹងវាទេដល់ពេលថ្ងៃអស់អាយុហើយលោកជាប្រារហន្តហើយប្រខៃណាស់ស្រាប់លើប្រគងចាំវសានៅកាលសាលាពេលនោះឯងក្រុមចោល500ដែលទីឈឿពួកអន្តរថៃនេះពីហ្នឹងចឹងវាបណ្ដាលឲ្យគេនឹកឃើញទីឈឿពួកអន្តរថៃព្រោះពួកអន្តរថៃពួកនិគមវិកិតថាសាសនាប្រពុតហ្នឹងដែរដែលវាខ្លាំងហ្នឹងដែលថាក្រុមអ្នកមានរិទ្ធអញ្ចឹងគឺមោគលៀនហ្នឹងឯងមានរិទ្ធបើមិនជាពួកយើងសម្លាប់ទៅមោគលៀនបានសាសនាប្រពុតធ្លាក់ចុះហើយថយខំថយអស់អស់កម្លាំងក៏ជួលចោល500ទៅគាត់សម្លាប់គិតទៅគាត់ដល់12ដងគាត់លើកទី1ប្រមោគលៀនគាត់នឹកឃើញចោល500គាត់ចិត្តឈឹងអ្នកឃើញដៃអត់ស្មានដែលដែលមានកំហុសមានរឿងមានរ៉ាវអីជាមួយនឹងក្រុមចោលទេមកហេតុអីបានជាចោលទាំងអស់ហ្នឹងចូលចិត្តមកគាត់អញ្ចឹងបើអញ្ចឹងត្រូវឈៀសខ្លួនទីគាត់ចិត្តលោកចាំលោកចូលកម្មសមាធិញ៉ាំអធិវធិចេញតាមហ៊ុនសោតបាត់ហើយតែយើងប្រហោងទៅណាផ្លោចបាត់ម្ដងទៀតចេញតាមហោជាងបាត់ដល់លើកទី3ទៅតាមមួយខែម្ដងលើកទី3ខែកដិតនៃខែដឹងនៃខែហ្នឹងចឹងចោលពាត់ចិត្តឈឹងទៀតគិតថាមនុស្សយើងវាគ្មានហេតុគ្មានវិច័យវាមិនដែរការរឿងអញ្ចឹងចឹងណាហើយកំអាតតាមចេតនាឯងចូលកាន់សមាធិញ៉ាំងស្បពេលនិវស្ថានស្ពេវិជាតាមមានរឿងអីបានចោលពាត់បច្ចុប្បន្នចិត្តល្អមែនតែអតីតជាតិក្រែងមិនល្អប្រារហន្តទាំងឡាយមិនគប្បីខ្លាចស្លាប់ហើយមិនក៏បីគេចចេញអំពីទាដែលជាផលនៃអំពើរបស់ខ្លួនឡើយដល់ពេលលោកពិចារណាទៅឃើញអូជាតិមុនសម្រាប់មេដាបេតាកាលនោះមានសេចក្តីក្នុងគម្ពីរបានបញ្ជាក់ថាប្រមុខកលៀនឆាជាមនុស្សមេដាវេតាក្នុងសម័យនោះខ្វាក់ភ្នែកទាំងគូហើយខ្វាក់ទាំងពីរនេះមើលអីមិនឃើញទេហើយមាននៅប្រមុខកលៀននេះឯងតែតែមានកិច្ចវត្តបំរើមេដានឹងបេតានៅក្នុងផ្ទះរដ្ឋការក្នុងព្រៃយូរទៅមេដាបេតាអនិតកូនក៏និយាយកូនឲ្យមានភរិយាឲ្យម្ដងជាពីរដងកូនក៏ព្រមទៅដល់សេចក្តីទីដឹងស្ត្រីមានរូបល្អតែមានកម្រិតមិនស្អាតល្អបានមកធ្វើជាកូនប្រសា
បំរើមេត្តាមេត្តាក្មេងមិនយូរប្រមាណកើតចិត្តធុញត្រង់នឹងមនុស្សខ្វាក់ប៉ុន្តែគាត់ស្អាតទេគាត់ខ្វាក់ផ្នែកណែប៉ុន្តែគាត់ស្អាតអត់មានឲ្យកូននឹងពិបាកទេប៉ុន្តែកូនវាធុញនឹងចាស់តែផ្សេងងងឹតនោះក៏ប្រើវិធីយោញយំមកបាច់បំបាក់រហូតឲ្យស្ដីនោះយកមេត្តាមេត្តាទៅសម្រាប់ចោលទៅម្ល៉េះឲ្យប្រើកិច្ចប្រើកលតួយ៉ាងមានពេលខ្លះយកបបោមកចាក់ពេញផ្ទះទាំងអស់ដល់ប្តីមកប្រាប់ថាហ្នឹងម៉ែឯងឪឯងវិញវាន់មើលចាក់បបោពេញផ្ទះទៅខ្លួនឯងចាក់ទេសំបកខ្ចៅចាក់ពេញផ្ទះលមួកម៉ូតចាក់ពេញផ្ទះឲ្យចេះតែថាប្រកបម៉ែហើយដល់ចឹងកូនប្រុសវាឆ្លាញ់ប្រពន្ធវានោះចូលចិត្តប្រពន្ធជាប់ចិត្តនឹងប្រពន្ធងប់ងល់នឹងប្រពន្ធសក់ចិត្តដឹកមេត្តាមេត្តាទៅសម្រាប់ចោលតែប្រើវិធីថាបើប៉ុនលោកឪពុកអ្នកម្ដាយស្រុកញាស្រុកញាននៅឆ្ងាយចាំឃើញអ្នកបើចឹងសូមអ្នកទៅជាមួយកូនទៅតាមរដ្ឋបរទេសទៅដល់ព្រៃធំឲ្យឪពុកកាន់ខ្សែខ្លួនឯងចុះចាក់រទេសចូលព្រៃហើយក៏ខ្លែងខ្លួនធ្វើជាចោព្រោះគាត់មើលឃើញឡំវិញកាន់ដបងមួយហើយប្រែសម្លេងធ្វើសម្លេងឲ្យខ្លែងហើយវាយដំងចពងតបងនឹងមកហើយយកអំពីមេត្តានឹងបីតានៅពេលដូចកូនងាយសំស្ងំដោយដំបងដល់ដំណំយ៉ាងនេះហើយក៏មិនបានគិតអំពីជីវិតរបស់ខ្លួនឡើយបាទស្រីប្រាប់កូនថាមកអោមេនុកូនឥឡូវនេះចៅកំពុងតែវាយមេត្តានឹងបីតាព្រៃនេះចៅច្រើនណាស់កូនឯងម៉ែឪចាស់ហើយឲ្យចៅវាយសម្បត្តិចុះហើយកូនឯងវានៅក្មេងខំប្រឹងកិច្ចកំនៅដើម្បីទៅរសារប្រពន្ធឯងនិយាយអំពីមាណពកូនដល់លឺសូរសំឡេងមាតាមេតានិយាយបែបនេះនឹកឃើញដល់អោណមាតាមេតារបស់អញគេដាក់មានគុណសោះសូមបីអញវាយគាត់ប៉ុណ្ណឹងហើយគាត់គិតអត់មានគិតជីវិតគាត់ផងគាត់គិតជីវិតកូនទៅវិញអំពើដែលអញធ្វើនេះពិតជាខុសអាស្រ័យនឹងការកើតគប់នឹងភរិយាដ៏ឆើតមួយថាក៏គិតខ្លួនបោះដំងចោលគិតខ្លួនចូលព្រៃត្រឡប់មកវិញក៏មកលងលងមេដាបេដាប្រាប់ទៅអោលោកទុកអ្នកម្ដាយឥឡូវយើងរួចផុតអំពីភ័យហើយចោលទាំងឡាយវារត់ទៅអស់ហើយពីសត្វត្រើល្បិចទាំងអស់អង្គគាត់មើលឃើញហើយក៏នាំមេដាបេដាមកកាន់ស្ទះវិញតាចាស់នឹងយាយចាស់រស់មកបានយូរក៏អស់អាយុទៅមាណពដែលជាកូនស្លាប់ទៅទៅចើនៅក្នុងអវជ័យមហានរកសោយទុក្ខវេទនាទោះអនន្តរយកម្មចាប់អស់កម្មពីនោះមកមកកើតជាមនុស្សក្រំតែស្លាប់នឹងចោលវាយអស់99ដងហើយជាតិនេះជាជាតិទី100ណានេះពីអាចដល់500ប៉ុន្តែដល់តែពេលគាត់ធ្វើសិលសមាធិបញ្ញាខ្លាំងទៅបានរមែងផលទៅកាត់មិនថយកំណើតចុះមកនៅត្រឹមទី100ប៉ុន្តែឲ្យជាអត់ជាវិញទេណាគាត់ទៅថយណាគាត់ថយកុំថាសោតាសកទានណាគឺវិញវាពីអត់រួចទេនៅតែពីអញ្ចឹងប៉ុន្តែគាត់ថាយើងមិនថយជាតិនៅពេលដែលព្រះអង្គមកលៀនបានរំពឹងវិចារណាអំពីទុះកម្មពីវរានិការសម្រាប់សំបែបនេះហើយនឹកឃើញតែអោណពេលនេះអាត្មាអញមិនក៏បីគិតអំពីសេចក្តីស្លាប់ឡើយជីវិតត្រូវអស់ពេលវេលាត្រូវដល់ចិត្តនេះជាចិត្តបញ្ចប់ត
ការទទួលពៀននេះក៏ទទួលបញ្ចប់ត្រឹមថ្ងៃនេះឯងមិនមានថ្ងៃក្រោយមិនមានចិត្តក្រោយតទៅទៀតឡើយប្រមោគលានចូលកម្មសមាធិដកចិត្តចេញពីរូបកាយទុកឲ្យចោលវាយកំតិចទៅចុះពេលឯងក្រុមចោលគាត់ចិត្តដល់ចូលសន្សំសន្សំនៃការប្រំប្រយ័ត្នដំបង4500នៅនឹងវាយគ្រប់គ្រប់គ្នាបានវាយបាមោគលានរហូតដល់ខ្ទេចកាយតាមកពីបញ្ជាក់ថាខ្ទេចរហូតដល់ឆ្អឹងណាបាក់ខ្ទេចប្រហែលនឹងមួយកំណប់នៃក្របអង្គរបាក់អលីងហ្មងវាយវាយដូចទូកហ្មងណាវាយខ្វាយគេហើយហួសវិញដល់វាយឡើងទូកម៉ាក់ដូចកទូអីហ្នឹងហើយបានយកទៅបោះនៅលើស្នាប់ព្រៃឲ្យដីកបាបបាបលើនឹងទៅអ្នកឃើញថាប៉ុណ្ណឹងស្លាប់ហើយក្រុមចោលទាំងឡាយដែលជាអ្នកមកចងមកទទួលយកពៀទោសអនន្តរិយកម្មនោះក៏ត្រឡប់ទៅវិញទៅមិនសិតទទួលហើយទទួលតគ្នាដល់ពេលចោលទៅផុតព្រះមហាមុគលានក៏បានចូលកាន់សមាធិចិត្តញាំងរាងកាយឲ្យមុតមមឲ្យមមទ្រាំឡើងវិញណាកាយតឆ្អឹងតសាច់តរសៃបានទៅជាប្រមុគលាននោះដែរប៉ុន្តែប្រមុគលានខ້ອຍនេះប្រមុគលានមិនមែនដូចមុនទេណារបស់ហ្នឹងវាបាក់តិចអស់ហើយនេះគាត់ណ្វែផ្សំច្បាច់ចោះច្បាច់ឡើងឲ្យរឹងមាំល្មមទៅទៅថ្វាយបង្គំបសាស្តាចូលកាន់វរេណពៀនបានព្រោះលោកមិនទាន់បានជាព្រះអញ្ចឹងអាត្មាអញមុគលានព្រេណពៀនដែលមិនទាន់ជាព្រះមិនសមគួរទេអញ្ចឹងមុននឹងវរេណពៀនត្រូវតែថ្វាយបង្គំបសាស្តាដើម្បីសុំការអនុញ្ញាតអំពីព្រះអង្គចូលកាន់មហានពៀនប្រមុខលានចូលឈិនបឹងបាត់ទៅខ្វែងគុំប្រសាសដាដល់ទូថាបបាត់ផងប្រកាសណាព្រឹទ្ធជ្រាបរឿងខ្ញុំព្រះអង្គហើយខ្ញុំប្រកាសណានិមន្តមកនេះធ្វើដំណើរមកនេះដើម្បីសុំការអនុញ្ញាតអំពីព្រះអង្គដើម្បីចូលកណ្ដាលពីព្រោះរៀងកាយខ្ញុំព្រះអង្គខ្ទេចខ្ទាំគ្មានសេះសល់ការបានរៀងកាយនេះដែលសារអំណាចរិទ្ធរៀបចំក្រមនឹងបានធ្វើដំណើរមកស្វែងបង្គំព្រះអង្គដូច្នេះសូមព្រះអង្គទ្រង់មេត្តាអនុញ្ញាតដល់ទូបង្គំដើម្បីចូលកណ្ដាលពីនព្រោះនេះប្រដំមានភាពលោកមិនចេះខត់ទេអញ្ចឹងព្រោះព្រះអង្គទ្រង់ជ្រាបដល់ហេតុផលសពគ្រប់ព្រោះតែលោកមានប្រាប់បន្ទូលថាមនីយប្រមុខលៀតបើសិនជាអ្នកមិនទាន់សម្ដែងបរិហាចាញ់ពុនិគុណទាំងឡាយនៅលើអាកាស7យប់7ថ្ងៃទេអ្នកមិនគួរប្រេមនិននៅលើថែដីឡើយសំមហាមកលៀតថាបបផងទូបង្គំនឹងថ្វាយប្រំបានចូលឈានហោះវឹងឡើងលើអាកាសព្រោះលីហើយ7យប់7ថ្ងៃគ្មានចុះលើថែដីម្ដងទេគ្មានឆាន់គ្មានសោយអីទាំងអស់សំដែងបរិហាគ្រប់ប្រភេទទាំងអស់ដើម្បីផ្ចាផ្ចាញ់ពួកអន្តរថៃទាំងអស់ឲ្យបាក់បោខ្លោខ្លាយក្នុងសាសនានៃព្រះអង្គកាលដោយញ្ញាណអធិវិធិព្រមព្រៀតផ្អើទឹកផ្អើដីក្នុងពិភពលោកគ្រប់7យប់7ថ្ងៃហើយព្រះមហាមុគលានក៏បានធ្វើដំណើរទៅកាន់ទីកន្លែងដែលចោលពីកំណត់ឲ្យស្លាប់ទៅរកកន្លែងនឹងវិញណាទៅរកកាលៈសាលាទៅដល់ព្រះអង្គមិនលំបាកឲ្យចិនណាធ្វើក្តារមឈូសដឹកព្រះអង្គឡើយប្រាំចូលកាន់សមាធិញ៉ាំងទេជោកសិនបង្កើតទៅជាភ្លើងហើយក៏ដឹកខ្លួនឯងតែម្ដងឆេះធ្វើមកក្នុងសតិចិត្តពុទ្ធបរិស័ទសង្ឃបរិស័ទ
សាវៈសាវកាកំណងគ្នាធ្វើបច្ច័យដីយកអធិធិប្រមហាមកលានបញ្ចុះទៅក្នុងបច្ច័យដីទុកជាសក្ការៈដល់ព្រះទេវតានៅរៀងដរាបរហូតដល់បច្ចុប្បន្នក៏យើងនៅតែមានឮថានេះជាឆ្អឹងប្រមហាមកលានលើករឿងនេះមកដើម្បីបញ្ជាក់អំពីទីទៅពួនក្នុងទឹកពួនក្នុងដីពួនក្នុងព្រៃព្រឹទ្ធសាលកាវល់យ៉ាងណាក៏ដោយក៏កិច្ចការជាអីផុតអំពីសេចក្តីសត្វបានឡើយណែมันអាចជាផុតទេទៅណាក៏ពេញមួយដែរដូច្នេះហើយបានជាព្រះសម្ដែងអំពីសិលនេះឲ្យយើងប្រឹងកាន់ព្រោះអំពើបាបកម្មដែលកាប់សម្លាប់មិនមែនជារឿង